មន្ទីរពេទ្យវេធនីដែលត្រូវបានគេស្គាល់ថាជាអធិរាជអង្គនឹងសន្លាក់បានពង្រឹងសមត្ថភាពខ្លួនឯងមួយកម្រិតទៀតដោយមានការរួមបញ្ចូលគ្នានៃជំនាញរបស់ក្រុមវិជ្ជាបណ្ឌិតជាមួយនឹងការច្នៃប្រឌិតថ្មីចុងក្រោយបំផុតផ្នែកវិទ្យាសាស្ត្រគឺការប្រើប្រាស់គ្រឿងយន្តក្នុងការវះកាត់ឆ្អឹងខ្នងឬដែលហៅថា Robotic Spinal Surgery ដើម្បីឲ្យគ្រឿងយន្តជួយកំណត់ទិសដៅនិងទីតាំងក្នុងការដាក់វិសនៅលើឆ្អឹងកងខ្នងដែលមានភាពច្បាស់លាស់និងត្រឹមត្រូវរហូតដល់ 99.7% មន្ទីរពេទ្យវេធនីជាមន្ទីរពេទ្យឯកជនដំបូងគេនៅប្រទេសថៃដែលប្រើប្រាស់គ្រឿងយន្តដើម្បីជួយដល់ការវះកាត់ឆ្អឹងខ្នងវាជួយឲ្យអ្នកជំងឺដែលទទួលការវះកាត់ឆ្អឹងខ្នងមានការជឿចាប់តិចតួចបំផុតបង្កើនភាពត្រឹមត្រូវសុវត្ថិភាពនិងការជាសះស្បើយក្រោយពីការវះកាត់ការប្រើប្រាស់គ្រឿងយន្តជួយក្នុងការវះកាត់ឆ្អឹងខ្នងគឺជាបច្ចេកវិទ្យាវិទ្យាសាស្ត្រទាន់សម័យបំផុតនាពេលបច្ចុប្បន្ន